នៅក្នុងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សារដ្ឋធម្មនុញ្ញកូរ៉េខាងត្បូងតុលាការបានឆ្វេងយល់ឃើញថារដ្ឋាភិបាលទីក្រុងសេអ៊ូលបានរំលោភបំពានទៅលើច្បាប់កម្ពុជារបស់ប្រទេសបំពានច្បាប់កម្ពុជាត្បិតថាកម្មវត្ថុអាកាសធាតុដែលរដ្ឋាភិបាលបានដាក់ចេញមកមិនបានសម្រេចហើយក៏មិនបានធានាឲ្យគ្រប់គ្រាន់ពេញលេញនៅក្នុងកិច្ចការពារប្រជាជនដែលនេះគឺជាការបំពានដ៏ធ្ងន់ធ្ងរចំពោះសិទ្ធិរស់រានជាមូលដ្ឋានរបស់មនុស្សនេះបើតាមក្រមមេធាវីការពារឲ្យក្រមកូនក្តីខាងដើមបណ្ដឹងដើមបណ្ដឹងជាប្រជាពលរដ្ឋកូរ៉េខាងត្បូងមានចំនួន62នាក់នៅក្នុងនោះមានរួមទាំងឪពុកម្ដាយនិងកូនក្មេងចាប់ពីអាយុ5ឆ្នាំឡើងទៅផងបណ្ដឹងបានធ្វើឡើងនៅឆ្នាំ2022ដោយផ្អែកទៅលើស្មារតីយល់ឃើញថាប្រសិនបើមិនធ្វើអ្វីសោះនៅគ្រានេះទេមនុស្សចំនួនក្រោយនឹងរស់នៅក្នុងបរិស្ថានអាកាសធាតុកាន់តែអាក្រក់ទៅអាក្រក់ទៅពាក្យប្តឹងរដ្ឋាភិបាលទីក្រុងសេអ៊ូលនៅកាលនោះទាមទារឲ្យថ្នាក់ដឹកនាំរដ្ឋបង្ហាញភស្តុតាងចំណាត់ការផ្សេងផ្សេងព្រមទាំងវិធីសាស្ត្រល្អិតល្អន់ទាំងឡាយដើម្បីសម្រេចកម្មវត្ថុអាកាសធាតុកាត់បន្ថយការបញ្ចេញផ្សែងពុលឲ្យបានយ៉ាងហោច 40% នៅឆ្នាំ2030ធៀបនឹងឆ្នាំ2018នេះក៏ព្រោះតែរដ្ឋាភិបាលទីក្រុងសេអ៊ូលបានសម្ដែងសុឆន្ទៈនិងបានផ្ដាច់ញាសន្យានៅឆ្នាំ2021ថានឹងកាត់បន្ថយការបញ្ចេញផ្សែងឧស្ម័នកាបូនិកចំនួន290លានតោនពីពេលនោះរហូតដល់ឆ្នាំ2030ហើយនឹងធ្វើអព្យាក្រឹតកាបូនពីពេលនោះដល់ឆ្នាំ2050ដើម្បីសម្រេចកម្មវត្ថុទាំងអស់នេះរដ្ឋាភិបាលទីក្រុងសេអ៊ូលត្រូវកាត់បន្ថយការបញ្ចេញឧស្ម័នកាបូនិកយ៉ាងតិចឲ្យបាន 5.4% ជារៀងរាល់ឆ្នាំក៏ប៉ុន្តែការសន្យាមិនដូចសកម្មភាពទង្វើជាក់ស្ដែងឡើយតាមរយៈសាលក្រមរបស់តុលាការនៅគ្រានេះរដ្ឋសភាកូរ៉េខាងត្បូងនិងអង្គនីតិប្រតិបត្តិមានកាតព្វកិច្ចជាចាំបាច់ត្រូវតែសើរើមើលបទដ្ឋានច្បាប់និងចំណាត់ការរបស់ខ្លួនឡើងវិញដើម្បីធានាសុវត្ថិភាពនិងសុខគមាលភាពរបស់ប្រជាពលរដ្ឋទៅថ្ងៃអនាគតប្រតិកម្មភ្លាមៗក្រោយពីពេលទទួលសារក្រមតុលាការរដ្ឋមន្ត្រីក្រសួងបរិស្ថានបានចេញមុខធានាថានឹងដាក់វិធានការចាំបាច់ជាបន្ទាន់នៅក្នុងសំណុំរឿងបរិស្ថានអាកាសធាតុនេះប្រទេសដទៃផ្សេងទៀតក៏មានពាក្យបណ្ដឹងប្រឆាំងនឹងរដ្ឋាភិបាលដូចគ្នាជាក់ស្ដែងនៅសហរដ្ឋអាមេរិកយុវជនអាមេរិកមួយក្រុមបានដាក់ពាក្យប្តឹងនៅក្នុងរដ្ឋម៉ុងតាណាហើយនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាក៏មានពាក្យប្តឹងដែរនៅប្រទេសអាឡឺម៉ង់នៅឆ្នាំ2021រដ្ឋាភិបាលទីក្រុងបាក់ឡាំងក៏ត្រូវតុលាការកាត់ទោសឲ្យសាររើមើលឡើងវិញកម្មវត្ថុរបស់អាឡឺម៉ង់នៅក្នុងការកាត់បន្ថយឧស្ម័នកាបូនិកសម្រាប់ឆ្នាំ2040នៅសហភាពអឺរ៉ុបនិងនៅតៃវ៉ាន់ក៏មានពាក្យបណ្ដឹងប្តឹងទៅកាន់តុលាការប្រឆាំងនឹងរដ្ឋអំណាចពីបញ្ហាបរិស្ថានអាកាសធាតុនេះដែរ